ជាក្រុមហ៊ុនផ្ដល់នៅសេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា harbourproperty.com ទីផ្សារចលនាទ្រព្យអនឡាញនាំមកគេនៅកម្ពុជា Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ 1 ពីសហរដ្ឋអាមេរិក បាទសូមជម្រាបសួរលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលរាត្រីដែលមានរយៈពេល 60 នាទីរបស់អង្គភាពសារព័ត៌មាន SBMU ខណៈនេះដែលធ្វើការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង 8:00 ដល់ម៉ោង 9:00 យប់ហើយនៅពេលនេះដែរកម្មវិធីរបស់យើងដែលមានរយៈពេល 1 ម៉ោង ព័ត៌មានពេលរាត្រីធ្វើការផ្សាយលើរលកធារកាសវិទ្យុ SBM 107.75 MHz ក៏ធ្វើការផ្សាយបន្តលឺក្នុងពេលតែមួយទៅកាន់បណ្ដាខេត្តផ្សេងៗដែលមានដូចជា FM 95.5 MHz ខេត្តបាត់ដំបង FM 95.25 MHz ខេត្ត្បូងឃ្មុំ FM 96.25 MHz ខេត្ត្កំពង់ធំ FM 96.25 MHz ខេត្ត្សៀមរាបនិង FM 107.5 MHz ផងដែរ បាទលោកនាងជាទីមេត្រីជាបន្តទៅនេះខ្ញុំបាទសូមជូននូវមេតិការព័ត៌មានសំខាន់ប្រចាំថ្ងៃជាតិនិងអន្តរជាតិ ប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានអំពាវនាវឲ្យសហរដ្ឋអាមេរិកអាស៊ានបន្តពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការដោយឈលលើមូលដ្ឋានគោរពអធិបតេយ្យភាពនិងជួយគ្នាទៅវិញទៅមក សាលារៀនចំនួន7នៅក្នុងខណ្ឌដង្កោកំពុងជន់លិចដោយសារការហក់ឡើងនៅកម្ពស់ទឹកស្ទឹងព្រៃថ្នោត ក្រសួងអប់រំសហការជាមួយគណៈគ្រប់គ្រងសាលារៀនក្នុងការត្រៀមទប់ស្កាត់និងឆ្លើយតបគ្រោះទឹកជំនន់តាមគ្រឹះស្ថាននានា កម្មកររោងចក្រនិងសហគ្រាសអាចឈប់សម្រាកចំនួន 20 ថ្ងៃក្នុងឆ្នាំ 2022 ដោយទទួលបានប្រាក់ឈ្នួល Facebook បានកាប់លុយប្រមាណ 9,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងត្រីមាសទី 3 ទោះក្រុមហ៊ុនត្រូវប្រឈមនឹងរឿងអាស្រូវក៏ដោយ ការកើនឡើងនៃករណីឆ្លងផ្ដាសាយនៅចិនធ្វើឲ្យអ្នកជំនាញមានការព្រួយបារម្ភ ប្រទេសសិង្ហបុរីនឹងដាក់វ៉ាក់សាំងស៊ីណូវ៉ាក់ទៅក្នុងបញ្ជីកម្មវិធីវ៉ាក់សាំងជាតិ បាទលោកនាងជាទីមេត្រីខណៈនេះខ្ញុំបានម៉ែនខេមរិនសូមជូននៅព័ត៌មានដែលមានជាលំដាប់លំដោយដូចតទៅ ថ្លែងក្នុងសន្និសីទកថាគន្លឹះក្នុងកិច្ចប្រជុំកំពូលអាស៊ានអាមេរិកលើកទី 9 សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវឲ្យសហរដ្ឋអាមេរិកនិងអាស៊ានបន្តពង្រឹងនិងពង្រីកនូវទំនាក់ទំនងភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដោយឈរលើមូលដ្ឋានគោរពអធិបតេយ្យភាពនិងជួយគ្នាទៅវិញទៅមកដើម្បីឈានទៅកសាងអនាគតរួមគ្នាដ៏ភ្លឺស្វាងនិងប្រកបទៅដោយវិបុលភាព សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវឲ្យសហរដ្ឋអាមេរិកនិងអាស៊ានបន្តពង្រឹងនិងពង្រីកនូវទំនាក់ទំនងភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដោយឈលលើមូលដ្ឋានគោរពអធិបតេយ្យភាពនិងជួយគ្នាទៅវិញទៅមកដើម្បីឈានទៅកសាងអនាគតរួមគ្នាដ៏ភ្លឺស្វាងនិងប្រកបទៅដោយវិបុលភាពការអំពាវនាវបែបនេះធ្វើឡើងក្នុងការថ្លែងសន្និសីទកថាគន្លឹះក្នុងកិច្ចប្រជុំកំពូលអ
វីដេអូដែលមានការអញ្ជើញចូលរួមពីឯកឧត្តមជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកនិងមេដឹកនាំអាស៊ានដទៃទៀតលើកលែងតែមីយ៉ាន់ម៉ាប៉ុណ្ណោះមិនមានតំណែងចូលរួមនោះសម្តេចតេជោហ៊ុនសែនបានស្នើអាមេរិកនិងអាស៊ានយកចិត្តទុកដាក់ពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់មួយចំនួនដែលមានដូចជាវិស័យសុខាភិបាលឌីជីថលដឹកជញ្ជូនធម្មពលបរិស្ថាននិងការប្រែប្រួលអាកាសធាតុការពង្រឹងនិងលើកកម្ពស់ទូនាទីស្ត្រីខ្លាំងក្នុងកិច្ចប្រជុំនេះសម្តេចតេជោហ៊ុនសែនបានសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានឯកឧត្តមជូបៃដិនសម្រាប់ការចូលរួមជាលើកដំបូងក្នុងនាមជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកក្នុងកិច្ចប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកលើកទី9នេះនៅក្នុងសន្និសីទថាជាកិច្ចអន្តរការគមនៅក្នុងកិច្ចប្រជុំនេះសម្ដេចតេជោក៏បានលើកឡើងដែរថាវិបត្តិសកលនៃជំងឺ COVID-19 បានរំលឹកឡើងវិញនូវភាពចាំបាច់នៃការរួបរួមសាមគ្គីគ្នាកិច្ចសហការនិងការជួយគ្នាទៅវិញទៅមកដោយមិនប្រកាន់ជាតិសាសន៍ជំនឿសាសនា
សាលារៀនចំនួន7ក្នុងខណ្ឌដង្កោកំពុងជន់លិចដោយសារតែការហក់ឡើងនៅកម្ពស់ទឹកស្ទឹងប្រៃថ្នោតគិតត្រឹមថ្ងៃទី23ខែតុលានេះសាលារៀនចំនួន7ក្នុងខណ្ឌដង្កោរាជធានីភ្នំពេញកំពុងតែជន់លិចដោយសារតែទឹកជំនន់ដែលហូរពីស្ទឹងប្រៃថ្នោតលោកវ៉ាន់សុគន្ធប្រធានការិយាល័យអប់រំយុវជននិងកីឡាក្នុងខណ្ឌដង្កោបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាន SBM តាមទូរស័ព្ទនាថ្ងៃទី23ខែតុលាថាក្នុងចំណោមសាលាទាំងនោះគឺ
ាំងជាងគេហើយមានសាលាចំនួន4ដែលស្ថិតនៅក្នុងវត្តសាលារៀនខ្លះគឺលិចចិត្តដល់កហើយសាលារៀនខ្លះទៀតលិចត្រឹមជង្គង់ទេនេះជាការលើកឡើងរបស់លោកវ៉ែនសុគន្ធដែលបញ្ជាក់ថាសាលាទាំង7ត្រូវបានជន់លិចនៅក្នុងខណ្ឌដង្កោនេះគឺស្ថិតនៅក្នុងសង្កាត់ស្ពានថ្មសង្កាត់ទៀនសង្កាត់សាក់អំពៅសង្កាត់ប្រៃសសង្កាត់ក្រាំងពងរនិងសង្កាត់ដង្កោលោកវ៉ែនសុគន្ធបានបញ្ជាក់ថាសាលារៀនទាំង7នេះបានជន់លិចតាំងពីថ្ងៃទី25ខែតុលាមកម្លេះបើតាមលោកប្រធានការិយាល័យអប់រំយុវជននិងកីឡាក្នុងខណ្ឌដង្កោក្នុងចំណោមសាលាទាំង7នោះក៏មានសាលាមួយចំនួនបានស្រកចុះត្រឹមមួយហ៊ុនតែប៉ុណ្ណោះលោកវ៉ែនសុគន្ធបានគូបញ្ជាក់ថាការហក់ឡើងនៅកម្ពស់ទឹកដងស្ទឹងប្រៃថ្នោតនៅឆ្នាំនេះគឺប៉ះពាល់ដល់សាលារៀនតិចជាងឆ្នាំមុនដែលកាលនោះមានសាលារៀនចំនួន11គឺត្រូវជន់លិចអ្វីត្បិតសាលាទាំង7នោះត្រូវបានជន់លិចប៉ុន្តែមិនបានធ្វើឲ្យប៉ះពាល់និងខូចខាតដល់សម្ភារៈសិក្សារបស់សាលាឡើយដោយសារតែលោកនាយកបានរៀបចំទុកជាមុនដោយសារតែខែនេះរដូវនេះគឺគាត់ប្រុងប្រយ័ត្នមិនដូចឆ្នាំមុនដែលមានការធ្វេសប្រហែសដល់ពេលទឹកហូរចូលខ្លាំងទៅគឺធ្វើឲ្យឯកសារអណ្ដែតលើទឹកនិងសម្ភារៈសិក្សាខូចខាតទើបឆ្នាំនេះត្រៀមលក្ខណៈខ្ពស់ជាងមុននេះគឺជាការរៀបរាប់របស់លោកវ៉ែនសុគន្ធលោកវ៉ែនសុគន្ធបន្តបញ្ជាក់ថាសិស្សានុសិស្សនៅក្នុងសាលារៀនអនុវិទ្យាល័យតែមួយប៉ុណ្ណោះដែលខកខានទៅរៀននៅក្នុងថ្នាក់ដោយសារតែទឹកជំនន់ប៉ុន្តែពួកគេនៅតែបន្តរៀនតាមអនឡាញជាធម្មតាចំណែកសាលាបឋមសិក្សាចំនួន6ទៀតដែលរងផលប៉ះពាល់មិនទាន់បើកដំណើរការនៅឡើយទេលោកប្រធានការិយាល័យអប់រំយុវជននិងកីឡាក្នុងខណ្ឌដង្កោមិនទាន់អាចវាយតម្លៃបានថាស្ថានភាពទឹកលិចនៅក្នុងសាលាទាំង7នេះអាចស្រកចុះមកជាធម្មតាវិញនៅពេលណានៅឡើយទេប៉ុន្តែលោកបានបញ្ជាក់ថាបើស្ថានភាពទឹកហក់ឡើងបន្តទៀតនោះនឹងធ្វើឲ្យសាលារៀនមួយចំនួនទៀតនឹងបន្តជន់លិចផងដែរសូមបញ្ជាក់ថាក្នុងខណ្ឌដង្កោគឺមានសាលាសរុបចំនួន32ក្នុងនោះមានសាលាបឋមសិក្សាចំនួន23និងអនុវិទ្យាល័យចំនួន9បាទលោកអ្នកនាងជាទីមេត្រីដោយលោកនាយនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាក្រសួងអប់រំបន្តសហការជាមួយបុគ្គលិកអប់រំគ្រប់គ្រងគ្រោះមហន្តរាយវិស័យអប់រំគណៈគ្រប់គ្រងសាលារៀននិងអាជ្ញាធរមូលដ្ឋានក្នុងការត្រៀមលក្ខណៈទុកជាមុនក្នុងការទប់ស្កាត់នៅគ្រោះធម្មជាតិដែលកើតឡើងជាយថាហេតុណាមួយអធិប្បាយព័ត៌មានលម្អិតដោយកញ្ញាម៉ាលី
ក្រសួងអប់រំយុវជននិងកីឡានឹងបន្តតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពកូវីដ-19ជាពិសេសស្ថានភាពអាកាសធាតុនិងការព្យាករណ៍អូតូនីយមដើម្បីទប់ស្កាត់និងឆ្លើយតបនឹងគ្រោះទឹកជំនន់នៅតាមគ្រឹះស្ថានសិក្សាខណៈគ្រប់កម្រិតគ្រឹះស្ថានសិក្សាទាំងអស់នឹងបើកដំណើរការឡើងវិញនៅដើមខែវិច្ឆិកាខាងមុខនេះអាយដាមរស់សុវិចារអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាក្រសួងអប់រំបន្តសហការជាមួយបុគ្គលិកអប់រំគ្រប់គ្រងគ្រោះមហន្តរាយវិស័យអប់រំគណៈគ្រប់គ្រងសាលារៀននិងអាជ្ញាធរមូលដ្ឋានក្នុងការត្រៀមលក្ខណៈទុកជាមុននៅគ្រោះធម្មជាតិដែលកើតឡើងជាយថាហេតុណាមួយក្នុងបទសម្ភាសន៍ជាមួយអ្នកសារព័ត៌មាន SVM អ្នកនាំពាក្យក្រសួងអប់រំបានថ្លែងដូចនេះថាសម្រាប់កត្តាធម្មជាតិក្រសួងអប់រំយុវជននិងកីឡាមានក្រុមការងារគ្រប់គ្រងគ្រោះមហន្តរាយវិស័យអប់រំដែលបានបន្តកិច្ចសហការដោយ8ឆ្នាំកន្លងមកដែរជាមួយគណៈគ្រប់គ្រងសាលារៀននិងអាជ្ញាធរមូលដ្ឋានផ្ទាល់ដើម្បីត្រៀមលក្ខណៈអន្តរាគមន៍ទៅលើកត្តាចាំបាច់តាមលទ្ធភាពជាក់ស្ដែងក្រសួងអប់រំយុវជននិងកីឡានៅតែបន្តស្វាគមន៍កិច្ចសហការវិជ្ជមានពីសំណាក់គ្រប់ភាគីពាក់ព័ន្ធលើវិធានការទប់ស្កាត់និងការឆ្លើយតបលើផលជះពីគ្រោះទឹកជំនន់និងជំនន់ទឹកភ្លៀងតាមគ្រឹះស្ថានសិក្សាសាធារណៈក្រសួងអប់រំបានអំពាវនាវដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូបុគ្គលិកអប់រំនិងភាគីពាក់ព័ន្ធទាំងអស់បង្កើនការប្រុងប្រយ័ត្នចំពោះស្ថានភាពទឹកជំនន់ត្រូវបន្តថែរក្សាសុខភាពនិងបន្តអនុវត្តវិធានការសុខាភិបាលដើម្បីជៀសផុតពីការឆ្លងមេរោគនិងគ្រោះថ្នាក់ផ្សេងៗបាទលោកនាងជាទីមេត្រីដែលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី27តុលាបានដឹងថារាជរដ្ឋាភិបាលកម្ពុជាបានកំណត់ថ្ងៃឈប់សម្រាកចំនួន20ថ្ងៃសម្រាប់មន្ត្រីរាជការកម្មកររោងចក្រកម្មករសហគ្រាសនិងនិយោជកទាំងអស់ក្នុងឆ្នាំ2022សម្រាប់ឆ្នាំ2022ខាងមុខនេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់ថ្ងៃឈប់សម្រាកចំនួន20ថ្ងៃសម្រាប់មន្ត្រីរាជការកម្មកររោងចក្រកម្មករសហគ្រាសនិងនិយោជកទាំងអស់ប៉ុន្តែសម្រាប់កម្មកររោងចក្រនិងកម្មករសហគ្រាសមិនត្រឹមតែអាចឈប់សម្រាកនោះទេប៉ុន្តែក៏បានទទួលបានប្រាក់ឈ្នួលផងដែរនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី27តុលានេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថាម្ចាស់រោងចក្រនិងសហគ្រាសគឺត្រូវរៀបចំបញ្ជីឈ្មោះកម្មករនិយោជកដែលត្រូវផ្លាស់ប្ដូរគ្នាឈប់សម្រាកនៅថ្ងៃបុណ្យនីមួយៗហើយរក្សាទុកជាប្រចាំសម្រាប់ការត្រួតពិនិត្យរបស់អធិការការងារបតាមក្រសួងការងារក្នុងអំឡុងនៃថ្ងៃឈប់សម្រាកដែលកម្មករផ្លាស់វេនគ្នានេះម្ចាស់រោងចក្រនិងសហគ្រាសអាចប្រើប្រាស់កម្មករនិយោជកផ្សេងមកជំនួសកម្មករដែលឈប់សម្រាកហើយបតាមអនុក្រឹត្យស្ដីពីប្រតិទិនឈប់សម្រាកការងាររបស់មន្ត្រីរាជការនិយោជកកម្មករប្រចាំឆ្នាំ2022ពិធីបុណ្យមាឃបូជាទិវាកុមារអន្តរជាតិ1មិថុនាខួបកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារនិងទិវាសិទ្ធិមនុស្ស10ធ្នូលែងជាថ្ងៃឈប់សម្រាកដែលមាននៅក្នុងប្រតិទិនឆ្នាំ2022ទៀតហើយជាមួយគ្នានេះទិវាចុងចាំ20ឧសភាក៏ត្រូវដកចេញពីប្រតិទិនវិញផងដែរសម្រាប់ពិធីបុណ្យចម្រើនព្រះជន្មព្រះមហាក្សត្រព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហនុនៅថ្ងៃខែឧសភាដែលធ្លាប់តែឈប់សម្រាកចំនួន3ថ្ងៃក៏ត្រូវមកឈប់សម្រាកតែ1ថ្ងៃវិញដែរហើយសម្រាប់នៅខែកុម្ភៈកក្កដាសីហានិងធ្នូមិនមានថ្ងៃឈប់សម្រាកឡើយសូមបញ្ជាក់ថាថ្ងៃឈប់សម្រាកចំនួន20ថ្ងៃក្នុងឆ្នាំ2022ដែលរួមមានថ្ងៃទី1ខែមករាទិវាចូលឆ្នាំសកលថ្ងៃទី7ខែមករាទិវាជ័យជំនះលើរបបប្រល័យពូជសាសន៍ខែមីនាថ្ងៃទី8មីនាទិវាអន្តរជាតិនារីខែមេសាថ្ងៃទី14 15 16ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំខាលចត្វាស័កខែឧសភាគឺ1ឧសភាទិវាពលកម្មអន្តរជាតិថ្ងៃទី14ឧសភាព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចព្រះបរមមនីតនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី15ខែឧសភាពិធីបុណ្យពិសាខបូជាថ្ងៃទី19ខែឧសភាព្រះរាជពិធីច្រត់ព្រះនង្គ័លខែមិថុនាគឺថ្ងៃទី18ខែមិថុនាព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុខែកញ្ញាថ្ងៃទី24ខែកញ្ញាគឺទិវាប្រកាសរដ្ឋធម្មនុញ្ញថ្ងៃទី24 25 26ខែកញ្ញាពិធីបុណ្យភ្ជុំបិណ្ឌខែតុលាថ្ងៃទី15ខែតុលានោះគឺទិវាប្រារព្ធពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋថ្ងៃទី29តុលាព្រះរាជពិធីគ្រងព្រះបរមរាជសម្បត្តិរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាខែវិច្ឆិកាថ្ងៃទី7ទី8ទី9គឺព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកហើយថ្ងៃទី9វិច្ឆិកាគឺពិធីបុណ្យឯករាជ្យជាតិ
ំរូល្អមែនអាយដាមឃុងស្រេងចូលខ្លួនបងផាពីនៃករណីជិះម៉ូតូអត់ពាក់មួកសុវត្ថិភាពអំឡុងពេលចុះត្រួតពិនិត្យស្ថានភាពទឹកជំនន់នៅខណ្ឌដង្កោនៅព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2021នេះបន្ទាប់ពីទទួលការរិះគន់ពីមហាជនលើការមិនពាក់មួកសុវត្ថិភាពក្នុងអំឡុងពេលចុះអន្តរាគមន៍និងត្រួតពិនិត្យស្ថានភាពទឹកជំនន់នៅតាមសណ្ដោស្ទឹងព្រែកត្នោតស្ថិតក្នុងខណ្ឌដង្កោកាលពីថ្ងៃទី26ខែតុលាឆ្នាំ2021ម្សិលមិញពេលនេះឯកឧត្តមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានចូលខ្លួនទៅបងការផាកពីនៃនៅអធិការដ្ឋាននគរបាលខណ្ឌដង្កោទៅតាមច្បាប់កំណត់ហើយប្រពន្ធព័ត៌មានពីទីភ្នាក់ងារសារព័ត៌មាន SBM News ដែលបានចុះរាយការណ៍ផ្ទាល់ពីស្ថានភាពទឹកជំនន់នៅខណ្ឌដង្កោស្ថិតក្នុងហេតុការខាងលើបានឲ្យដឹងថាបន្ទាប់ពីចុះពីរថយន្តភ្លាមឯកឧត្តមអភិបាលក៏បានយកមួកសុវត្ថិភាពមកពាក់ដែរប៉ុន្តែដោយសារកញ្ចក់មួកសុវត្ថិភាពនោះមានភាពស្រអាប់ពិបាកមើលផ្លូវនិងដោយសារចង់ចុះទៅត្រួតពិនិត្យបន្ទាន់នៃស្ថានភាពទឹកជំនន់ទើបឯកឧត្តមអភិបាលបានប្រព្រឹត្តកំហុសដោយអចេតនាបែបនេះដោយឡែកមន្ត្រីរដ្ឋបាលសាលារាជធានីបានឲ្យដឹងថាបន្ទាប់ពីមានការរិះគន់ពីមហាជនលើកំហុសអចេតនារបស់ឯកឧត្តមអភិបាលរាជធានីដែលបានចុះពីរថយន្តហើយបន្តដំណើរតាមម៉ូតូដោយមិនបានពាក់មួកសុវត្ថិភាពនៅព្រឹកនេះឯកឧត្តមឃួងស្រេងអភិបាលរាជធានីបានចូលខ្លួនទៅបង្ការផាកពិន័យទៅតាមច្បាប់កំណត់នៅអធិការដ្ឋាននគរបាលខណ្ឌដង្កោរួចហើយការចូលខ្លួនបង្ការពិន័យបែបនេះគឺជាការទទួលខុសត្រូវមួយក្នុងនាមជាថ្នាក់ដឹកនាំដែលបានប្រព្រឹត្តខុសដូច្នេះសូមបងប្អូនប្រជាពលរដ្ឋមេត្តាអធ្យាស្រ័យចំពោះកំហុសឆ្គងដោយអចេតនានេះពិបាលខេត្តកំពតថ្មីប្រាប់អាជ្ញាធរនិងអ្នកគ្រប់គ្រងផ្សារឈូករៀបចំសណ្ដាប់ធ្នាប់សន្តិសុខជូនឡើងវិញដើម្បីបង្កភាពងាយស្រួលដល់ប្រជាពលរដ្ឋក្នុងដំណើរការចុះសំណេះសំណាលនិងសួរសុខទុក្ខប្រជាពលរដ្ឋនិងអាជីវករក្នុងផ្សារឈូកស្ថិតក្នុងភូមិសាត់ពងឃុំសាត់ពងស្រុកទឹកឈូខេត្តកំពតឯកឧត្តមម៉ៅធនិនអភិបាលខេត្តកំពតបានប្រាប់ទៅអាជ្ញាធរស្រុកនិងអ្នកគ្រប់គ្រងផ្សារត្រូវរៀបចំសណ្ដាប់ធ្នាប់ក្នុងផ្សារឲ្យបានល្អទាំងខាងក្នុងផ្សារនិងខាងក្រៅជាពិសេសជុំវិញផ្សារដើម្បីបង្កភាពងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរនិងមកទិញម្ហូបអាហារនិងទំនិញផ្សេងៗពិសេសបង្កលក្ខណៈល្អប្រសើរសម្រាប់អាជីវករលក់ដូរការលើកឡើងបែបនេះក្នុងដំណើរការចុះសំណេះសំណាលនិងសាកសួរសុខទុក្ខប្រជាពលរដ្ឋនិងអាជីវករក្នុងផ្សារឈូកស្ថិតក្នុងភូមិសាត់ពងឃុំសាត់ពងស្រុកទឹកឈូខេត្តកំពតនាថ្ងៃទី26ខែតុលាឆ្នាំ2021នេះឯកឧត្តមអភិបាលខេត្តបានណែនាំដល់អ្នកគ្រប់គ្រងផ្សារនិងអាជ្ញាធរស្រុកមិនត្រូវយកថ្លៃភាសីចំពោះចាស់ជរានិងប្រជាពលរដ្ឋដែលដាក់លក់តាមកញ្ច្រែងល្អីតូចៗនោះទេហើយត្រូវធ្វើយ៉ាងណាសម្រួលទីតាំងឲ្យពួកគាត់លក់ដូរបានល្អប្រសើរម្យ៉ាងវិញទៀតអ្នកគ្រប់គ្រងផ្សារនិងអាជ្ញាធរត្រូវធ្វើយ៉ាងណារក្សាការពារសន្តិសុខជូនប្រជាពលរដ្ឋក៏ដូចជាអាជីវករលក់ដូរឲ្យបានល្អដើម្បីជៀសវាងការបាត់បង់នូវទ្រព្យសម្បត្តិឬធ្វើឲ្យគ្រោះថ្នាក់ផ្សេងៗបង្កឲ្យមានភាពភ័យខ្លាចដល់ប្រជាពលរដ្ឋនិងអាជីវករក្រៅពីនេះត្រូវរៀបចំប្រព័ន្ធខ្សែភ្លើងដែលមានភាពរញ៉េរញ៉ៃកាត់ពីលើដំបូលផ្សារឲ្យមានសណ្ដាប់ធ្នាប់និងមានសុវត្ថិភាពឲ្យបានឆាប់បំផុតដំណាំកសិកម្មជាង340,000ហិកតារងផលប៉ះពាល់ដោយសារទឹកជំនន់និងគ្រោះរាំងស្ងួតក្នុងនោះ80,000ហិកតារងការខូចខាតទាំងស្រុងក្នុងការងារបង្កបង្កើនផលដំណាំនៅរដូវវស្សាឆ្នាំ2021នេះដំណាំកសិកម្មចំនួន 343,861 ហិកតាត្រូវបានរងផលប៉ះពាល់ដោយសារគ្រោះទឹកជំនន់គ្រោះរាំងស្ងួតសត្វចង្រៃនិងជំងឺផ្សេងៗក្នុងនោះមានដំណាំកសិកម្មចំនួន 80,101 ហិកតាត្រូវរងការខូចខាតទាំងស្រុងនេះបើតាមរបាយការណ៍វឌ្ឍនភាពនៃការបង្កបង្កើនផលដំណាំកសិកម្មរដូវវស្សានិងផលប៉ះពាល់ដោយគ្រោះធម្មជាតិដែលចេញផ្សាយនៅថ្ងៃទី26ខែតុលាបើតាមរបាយការណ៍ដំណាំកសិកម្មដែលរងផលប៉ះពាល់ជាង240,000ហិកតានោះគឺមានចំនួនជាង250,000ហិកតារងផលប៉ះពាល់ដោយសារគ្រោះរាំងស្ងួតក្នុងនោះមានជាង20,000ហិកតាត្រូវបានស្ដារឡើងវិញដំណាំកសិកម្មជាង 5.6 ហិកតាត្រូវបានរងផលប៉ះពាល់ដោយសារទឹកជំនន់ក្នុងនោះមានជាង 4.5 ហិកតារងការខូចខាតនិងមានចំនួន204ហិកតាប៉ុណ្ណោះដែលត្រូវបានស្ដារឡើងវិញដំណាំកសិកម្មចំនួន 3,510 ហិកតាត្រូវបានប៉ះពាល់ដោយសារសត្វចង្រៃនិងជំងឺផ្សេងៗក្នុងនោះមានដំណាំកសិកម្មខូចខាត
តចំនួន17ហិកតានិងស្ដារឡើងវិញមាន15ហិកតាក្នុងរដូវវស្សាឆ្នាំ2021នេះកម្ពុជាបានអនុវត្តដំណាំស្រូវបានចំនួន73លានហិកតាឬស្មើនឹង 111.21% នៃផែនការចំនួនជាង 2.6 លានហិកតាដោយក្នុងនោះមានកម្ពុជាបានប្រមូលផលដំណាំស្រូវបានចំនួនជាង580,000ហិកតាឬស្មើនឹង 20.28% នៃផ្ទៃដីអនុវត្តទិន្នផលជាមធ្យមទទួលបានចំនួន4តោនក្នុង1ហិកតានិងបរិមាណផលមានចំនួនជាង 2.3 លានតោនដំណាំសាវប្បកម្មរយៈពេលខ្លីបានអនុវត្តចំនួន 76,000 ហិកតាឬស្មើនឹង 108.87% នៃផែនការចំនួនជាង 5.40,000 ហិកតាសម្រាប់ដំណាំឧស្សាហកម្មរយៈពេលខ្លីបានអនុវត្តផ្ទៃដីដាំដុះចំនួនជាង 78,000 ហិកតាឬស្មើនឹង 95.53% នៃផែនការចំនួនជាង 81,000 ហិកតានេះបើតាមរបាយការណ៍ដដែលកន្លងមកក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានត្រៀមពូជស្រូវចំនួន 2,000 តោននិងគ្រាប់ពូជបន្លែនិងដំណាំរួមផ្សំផ្សេងៗចំនួន25តោនទៀតសម្រាប់ចែកជូនដល់ពលរដ្ឋដែលមានដំណាំស្រូវនិងដំណាំផ្សេងៗរងផលប៉ះពាល់ដោយសារទឹកជំនន់និងគ្រោះធម្មជាតិលោកនាងជាទីមេត្រី VTU SBM 107.75 MHz រាជធានីភ្នំពេញដើម្បីពង្រីកវិសាលភាពនៃការផ្សព្វផ្សាយគ្រប់ដណ្ដប់ទូទាំងទីប្រទេសស្ថានីយ៍ VTU ក៏បានបន្ថែមនូវការផ្សាយបន្តផ្ទាល់ក្នុងពេលតែមួយទៅកាន់ស្ថានីយ៍តាមបណ្ដាខេត្តដែលមានដូចជា FM 95.5 MHz ខេត្តបាត់ដំបង FM 95.25 MHz ខេត្តត្បូងឃ្មុំ FM 92.25 MHz ខេត្តកំពង់ធំ FM 96.25 MHz ខេត្តកំពត FM 88.5 MHz ខេត្តសៀមរាបនិង FM 107 MHz ខេត្តព្រះសីហនុលោកអ្នកនាងព្រីមិនស្ដាប់មិនតែប៉ុណ្ណោះលោកអ្នកក៏អាចបើកស្ដាប់វិទ្យុរបស់យើងនៅលើ App SBM News បានផងដែរដោយគ្រាន់តែចូលទៅកាន់ App Store ឬ Play Store ដែលវាយពាក្យ SBM News រួច Download ជាការស្រេច SBM News ក៏បានដាក់ដំណើរការនៅកម្មវិធីទូរស័ព្ទថ្មីនោះគឺ App SBM News ដែលដំណើរការទាំងប្រព័ន្ធ Android និង iOS ដែលមានមាតិកាជាច្រើនសម្បូរបែបដូចជាចំណេះដឹងសុខភាពបច្ចេកវិទ្យាអប័យជំនឿសាសនានិងកម្មវិធីសម្រាប់យុវវ័យព្រមទាំងកម្មវិធីកំសាន្តជាច្រើនទៀតស្ថានីយ៍វិទ្យុ SBM 107.75 MHz ព័ត៌មានមនុស្សធម៌អប់រំនិងកំសាន្តបាទលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងរយៈពេល1ម៉ោងនេះសម្រាប់ព័ត៌មានពេលរាត្រីរបស់អង្គភាពសារព័ត៌មាន SBM News យើងខ្ញុំសូមលើកយកនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលផ្ដើមជាដំបូងនេះនិយាយអំពីក្រុមហ៊ុនបច្ចេកវិទ្យាយៈអាមេរិក Facebook បានប្រកាសពីប្រាក់ចំណេញច្រើនជាងការរំពឹងទុកសម្រាប់ត្រីមាសទី3ខណៈក្រុមហ៊ុននេះប្រឈមទៅនឹងការចុះផ្សាយមិនល្អជំវិញការលេចធ្លាយឯកសារផ្ទៃក្នុងសេចក្តីរីកាលម្អិតនេះដោយកញ្ញាកញ្ញាក្រុមហ៊ុនបច្ចេកវិទ្យាយៈអាមេរិក Facebook បានប្រកាសពីប្រាក់ចំណេញច្រើនជាងការរំពឹងទុកសម្រាប់ត្រីមាសទី3ខណៈក្រុមហ៊ុននេះប្រឈមនឹងការចុះផ្សាយមិនល្អជំវិញការលេចធ្លាយឯកសារផ្ទៃក្នុងក្រុមហ៊ុនបណ្ដាញសង្គមយៈមួយនេះទទួលបានប្រាក់ចំណេញ 9,000 លានដុល្លារអាមេរិកក្នុងរយៈពេល3ខែត្រឹមខែកញ្ញាដែលកើនពី 7,800 លានដុល្លារសហរដ្ឋអាមេរិកកាលពីឆ្នាំមុនទោះបីជាយ៉ាងណាក៏ដោយក្រុមហ៊ុននេះត្រូវបានវាយប្រហារដោយការអភិវឌ្ឍការការពារឯកជនភាពថ្មីក្នុងប្រព័ន្ធប្រតិបត្តិការ iOS 14របស់ Appleដែលធ្វើឲ្យ Facebook កាន់តែពិបាកក្នុងការកំណត់គោលដៅការផ្សាយពាណិជ្ជកម្មចំពោះអ្នកប្រើប្រាស់ដែលជាអតិថិជនខ្លួនការការពារឯកជនភាពនេះកើតឡើងបន្ទាប់ពីអតីតបុគ្គលម្នាក់បានធ្វើទង្វើអសីលធម៌ជំវិញការប្រើប្រាស់ព័ត៌មានអ្នកប្រើប្រាស់លោក Franz Hogan បានបញ្ចេញនៅគន្លឹះសម្ងាត់នៃឯកសារផ្ទៃក្នុងជាសាធារណៈដោយចោទប្រកាន់ថា Facebook បានដាក់ប្រាក់ចំណេញជាអតិភិបមុនសវត្ថភាពអ្នកប្រើប្រាស់ជាមួយគ្នានេះដែររបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានផ្សាយថាមានឯកសារជាច្រើនបង្ហាញថា Facebook តែងតែបរាជ័យក្នុងការសម្របសម្រួលមាតិកាដែលផ្សាយពីការនិយាយស្អប់និងការជួញដូរផ្លូវភេទនៅខាងក្រៅសហរដ្ឋអាមេរិកជាការឆ្លើយតបនាយកប្រតិបត្តិ Facebook លោក Mark Zuckerberg បានប្រាប់វិនិយោគិននៅក្នុងសន្និសីទមួយកាលពីថ្ងៃច័ន្ទទី25នេះថាអ្វីដែលយើងកំពុងឃើញនេះគឺកិច្ចខិតខំប្រឹងប្រែងសម្របសម្រួលលុបបំបាត់ឯកសារលេចធ្លាយដើម្បីបកស្រាយការលាបពណ៌មិនពិតមកលើក្រុមហ៊ុនរបស់យើងសូមរំលឹកថារយៈពេល12ខែគឺត្រឹមថ្ងៃទី30ខែកញ្ញាអតិថិជនដែលប្រើប្រាស់ Facebook បានកើនឡើង 6% ដល់ទៅ2,91,000 លានក្រុមហ៊ុននេះក៏កំពុងតែប្រឈមមុខនឹងផ្លូវច្បាប់ជាច្រើនពីសភានិងនាយកតកអន្តរជាតិក្នុងនោះរួមមានគណៈកម្មាធិការពាណិជ្ជកម្មសហព័ន្ធដែលបានចោទប្រកាន់ពីបទប្រឆាំងសេចក្តីទុកចិត្តនិងការព្យាយាមប្រឆាំងនឹងគូប្រជែង
បាទលោកនៅនេះជាទីមេត្រីប្រទេសចិននៅវិញបានកត់ត្រាចំនួនអ្នកឆ្លងវីរុសមេរោគ H5N6 ឬមេរោគផ្ដាសាយបាសីមានចំនួន21ករណីក្នុងឆ្នាំនេះបើប្រៀបធៀបទៅនឹងឆ្នាំមុនមានត្រឹម5ករណីប៉ុណ្ណោះនេះបើតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោក WHO លំអិតព័ត៌មាននេះជូនដោយលោកឆៃយ៉ាការកើនឡើងនៃចំនួនអ្នកឆ្លងជំងឺផ្ដាសាយបាក់សីនៅក្នុងប្រទេសចិនឆ្នាំនេះធ្វើឲ្យអ្នកជំនាញមានការព្រួយបារម្ភថាមេរោគដែលឆ្លងពីមនុស្សហាក់ដូចជាបានផ្លាស់ប្ដូរទម្រង់បង្ហាញខ្លួនហើយអាចឆ្លងទៅមនុស្សកាន់តែច្រើនជាងមុនប្រទេសចិនបានកត់ត្រាចំនួនអ្នកឆ្លងមេរោគ H5N6 មានចំនួន21ករណីនៅឆ្នាំនេះបើធៀបនឹងឆ្នាំមុនមានត្រឹមតែ5ករណីប៉ុណ្ណោះនេះបើយោងតាមរបាយការណ៍ផ្លូវការរបស់អង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO ទោះបីជាចំនួននេះមានតិចជាងចំនួនអ្នកឆ្លងមេរោគ H7N9 ឆ្នាំ2017ក៏ប៉ុន្តែការឆ្លងនេះមានលក្ខណៈធ្ងន់ធ្ងរអាចបណ្តាលឲ្យមនុស្សបាត់បង់ជីវិតយ៉ាងហោចណាស់6នាក់ក្នុងឆ្នាំដដែលនោះការកើនឡើងនៃអ្នកឆ្លងជំងឺផ្ដាសាយបាក់សីនៅឆ្នាំនេះពិតជាគួរឲ្យព្រួយបារម្ភពីព្រោះមេរោគនេះអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតនេះតាមសាស្ត្រាចារ្យថៃខៃគៀននៅមជ្ឈមណ្ឌលវេជ្ជសាស្ត្រនៃសាកលវិទ្យាល័យអេរ៉ាម៉ូសករណីឆ្លងភាគច្រើនបានចេញពីការប៉ះពាល់ដោយផ្ទាល់ជាមួយបាក់សីប៉ុន្តែមិនទាន់មានការសិក្សាណាមួយបញ្ជាក់ថាអាចឆ្លងពីមនុស្សទៅមនុស្សនោះទេនេះបើយោងទៅតាម WHO ដែលបានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍អំពីកំណើននៃការឆ្លងកាលពីថ្ងៃទី4ខែតុលានេះខណៈពេលដែលករណីឆ្លង H5N6ត្រូវបានរាយការណ៍ប៉ុន្តែមិនមានការរាយការណ៍អំពីករណី H5N6 នោះទេចាប់តាំងពីមានរបាយការណ៍លើកដំបូងនៅក្នុងខែកុម្ភៈឆ្នាំ2020ប្រទេសចិនជាអ្នកផលិតផលដ៏ធំជាងគេមួយនៅក្នុងពិភពលោកនិងជាអ្នកផលិតសាច់ទាដែលជាឃ្លាំងផ្ទុកមេរោគផ្ដាសាយផងដែរមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងរបស់ចិនដែលហៅកាត់ថា DDC មិនអាចតកតងសុំការធ្វើអត្ថាធិប្បាយលើការកើនឡើងនៃករណីមនុស្ស H5N6 បានទេមែនទែនទៅការសិក្សាដែលបានចេញផ្សាយដោយមជ្ឈមណ្ឌលនេះកាលពីខែមុនបានបង្ហាញថាការបង្កើនភាពចម្រុះនៃសែននិងការឆ្លងតាមភូមិសាស្ត្រមួយចំនួននៃ H5N6 បង្កជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ឧស្សាហកម្មបសុបក្សីនិងសុខភាពមនុស្សមេរោគគ្រុនផ្ដាសាយបក្សីជាទូទៅតែងតែឆ្លងទៅសត្វបក្សីនៅក្នុងស្រុកនិងសត្វព្រៃប៉ុន្តែកម្រឆ្លងដល់មនុស្សណាស់ទោះជាយ៉ាងណាក៏ដោយការវិវត្តនៃមេរោគដែលបានកើតឡើងខ្លាំងក្លាជាងមុននៅពេលដែលចំនួនសត្វបក្សីមានការកើនឡើងកំណើននេះក៏ជាក្តីកង្វល់ដ៏ធំមួយព្រោះវាបានផ្លាស់ប្ដូរទៅជាមេរោគដែលរីករាលដាលយ៉ាងឆាប់រហ័សរវាងមនុស្សនិងបង្កឲ្យមានជំងឺរាតត្បាតថ្មីផ្សេងទៀតផងប្រទេសចិនបានចាក់វ៉ាក់សាំងគ្រុនផ្ដាសាយបក្សីប៉ុន្តែវ៉ាក់សាំងដែលបានប្រើកាលពីឆ្នាំមុនអាចការពារបានតែផ្នែកខ្លះដែលប្រឆាំងនឹងមេរោគដែលកំពុងកើនឡើងប៉ុណ្ណោះតែមិនទាន់អាចបញ្ឈប់ការឆ្លងរីករាលដាលបាននោះទេនេះបើតាមការបញ្ជាក់របស់អ្នកសម្របសម្រួលមន្ទីរពិសោធន៍នៅមជ្ឈមណ្ឌលសង្គ្រោះបន្ទាន់សម្រាប់សត្វឆ្លងដែននៅអង្គការស្បៀងអាហារនិងកសិកម្មជាទូទៅនៅក្នុងប្រទេសចិនចិញ្ចឹមមាន់ក្រោយផ្ទះគឺជារឿងធម្មតាហើយមនុស្សជាច្រើនក៏នៅតែចូលចិត្តទិញមាន់រស់នៅទីផ្សារមកបរិភោគទីក្រុងគួយលីនដែលស្ថិតនៅតំបន់គួងស៊ីដែលមានករណីឆ្លងលើមនុស្សចំនួន2ករណីនៅក្នុងខែសីហានេះបានផ្អាកការជួញដូរសត្វបក្សីរស់នៅក្នុងទីផ្សារនៃទីក្រុងចំនួន13ហើយនឹងបន្តហាមឃាត់ការជួញដូរក្នុងរយៈពេលមួយឆ្នាំទៀតនៅនាងជាទីមេត្រីដែលនៅឯប្រទេសសិង្ហបុរីឯណោះវិញវិស័យសុខាភិបាលសិង្ហបុរីបានបញ្ជាក់ថាប្រទេសសិង្ហបុរីនឹងអនុញ្ញាតឲ្យវ៉ាក់សាំង Sinovac ផលិតផលរបស់ចិននោះគឺអាចប្រើប្រាស់បានក្នុងកម្មវិធីវ៉ាក់សាំងថ្នាក់ជាតិសូមស្ដាប់សេចក្តីអត្ថាធិប្បាយលម្អិតដោយកញ្ញាកញ្ញនា
ប្រទេសសង្ហបុរីនិងអនុញ្ញាតឲ្យវ៉ាក់សាំងស៊ីណូវ៉ាក់ផលិតនៅប្រទេសចិនប្រើប្រាស់ក្នុងកម្មវិធីវ៉ាក់សាំងជាតិនេះបើយោងតាមការបញ្ជាក់របស់ក្រសួងសុខាភិបាលសង្ហបុរីការផ្លាស់ប្តូរនេះនឹងអនុញ្ញាតឲ្យប្រជាជនភាគតិចដែលមិនបានចាក់វ៉ាក់សាំងជាពិសេសអ្នកដែលមិនអាចទទួលយកវ៉ាក់សាំង mRNA ដោយសារតែលក្ខខណ្ឌវេជ្ជសាស្ត្រអាចទទួលបានវ៉ាក់សាំងពេញលេញដោយសុវត្ថិភាពនៅក្នុងសប្តាហ៍នេះក្រមការងារអន្តរក្រសួងបានប្រកាសពីការពន្យារពេលនៃដំណាក់ការសិក្សាភាពខ្វះចន្លោះរហូតដល់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021ជាមួយនឹងការត្រួតពិនិត្យយ៉ាងម៉ត់ចត់បានជាង 50%ប្រទេសសង្ហបុរីនិងប្រើប្រាស់វ៉ាក់សាំងនេះសម្រាប់បំពេញកន្លែងដែលខ្វះចន្លោះដើម្បីកសាងមូលដ្ឋានគ្រឹះដ៏រឹងមាំនិងអនុញ្ញាតឲ្យមានសកម្មភាពសេដ្ឋកិច្ចឡើងវិញប្រកបដោយសុវត្ថិភាពនេះបើតាមការបញ្ជាក់របស់ក្រសួងនៅថ្ងៃទី26ខែតុលាជាមួយគ្នានេះផងដែរប្រទេសសង្ហបុរីនិងពង្រឹងសមត្ថភាពក្នុងការការពារសុខភាពរបស់អ្នកដែលងាយនឹងឆ្លងមេរោគដើម្បីធានាឲ្យប្រកាសថាប្រជាជនគ្រប់គ្នាមានសុវត្ថិភាពនិង
ដែលស្ដាប់ទៅក្នុងឡើងវិញនេះសូមរំលឹកថាគិតត្រឹមថ្ងៃច័ន្ទទី 23 ខែតុលានេះ ចេកម៉ាបង្ហាញមុខនៅវិទ្យាស្ថានស្រាវជ្រាវកសិកម្មហូឡង់ក្រោយធ្លាយដំណឹងទៅទស្សនកិច្ចនៅរ៉ុមស្ថាបនិកសម្ព័ន្ធក្រុមហ៊ុនអាលីបាបាលោកចេកម៉ាបានធ្វើទស្សនកិច្ចនៅវិទ្យាស្ថានស្រាវជ្រាវហូឡង់នៅថ្ងៃទី 25 ខែតុលាក្នុងគោលបំណងបន្តចំណាប់អារម្មណ៍ទៅលើបច្ចេកវិទ្យាកសិកម្មនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានហុងកុងដកស្រង់សម្ដីពីអ្នកជិតខាងនិងលោកចេកម៉ាមហាសេដ្ឋីប្រាក់វ
ដែលជាទីស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុនអាលីបាបានិងក្រុមហ៊ុនអានបានរីករាលដាលនៅលើបណ្ដាញសង្គមចិនមួយថ្ងៃបន្ទាប់ក្រុមហ៊ុនអាលីបាបាក្រុមហ៊ុននេះនឹងធ្វើការវិនិយោគ 1,000,000,000 នៅឆ្នាំ 2028ដើម្បីគាំទ្រដល់វិបុលភាពរួមហើយក៏នឹងក្លាយទៅជាក្រុមហ៊ុនយក្សចុងក្រោយគេបំផុតដែលសន្យាគាំទ្រគំនិតផ្ដួចផ្ដើមចែករំលែកទ្រព្យសម្បត្តិដែលផ្ដួចផ្ដើមឡើងដោយប្រធានាធិបតីស៊ីជីនពីង ក្រុមមនុស្សដែលងាយរងគ្រោះមាន
ហើយបានចោទប្រកាន់លោកថាជាផ្នែកមួយនៃគម្រោងគ្រប់គ្រងដោយសហរដ្ឋអាមេរិកដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនៃប្រទេសដទៃទៀតរដ្ឋរបស់យើងទទួលខុសត្រូវទាំងស្រុងចំពោះការការពារជីវិតនិងជីវភាពរបស់ប្រជាជនហើយក៏មិនដែលស្នើសុំនរណាម្នាក់ឲ្យមកបារម្ភចំពោះប្រជាជនយ៉ាងដែរនេះបើយោងទៅតាមសេចក្តីថ្លែងការណ៍ដដែលនេះបានបញ្ជាក់មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបាននិយាយការពិខែមិថុនានេះថាស្ថានភ
្នាមបានឲ្យដឹងថា Facebook ខ្លាយទៅជាឧបករណ៍នយោបាយសម្រាប់រដ្ឋាភិបាលក្រុងហាណូយក្រុមសកម្មជននៅវៀតណាមបានប្រាប់សារព័ត៌មាន AFP ថាបណ្ដាញសង្គមយក Facebook នៅក្នុងប្រទេសវៀតណាមបានខ្លាយទៅជាឧបករណ៍ឃោសនានយោបាយរបស់រដ្ឋាភិបាលនៃប្រទេសអាស៊ីអាគ្នេយ៍មួយនេះបន្ទាប់ពីរបាយការណ៍មួយបានបញ្ជាក់ថានាយកប្រតិបត្តិលោក Mark Zuckerberg បានចុះហត្ថលេខាផ្ទាល់លើការជំរុញពីទីក្រុងហាណូយនៅក្នុងការកំណត់ការបង្ហោះមេតិការប្រឆាំងរន់បណ្ដាញទំនាក់ទំនងសង្គមយក្សនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះគឺជាវេទិកាដ៏ពេញនិយមមួយសម្រាប់សកម្មជននៅក្នុងប្រទេសកុម្មុយនីដែលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងអស់ត្រូវបានហាមឃាត់ប៉ុន្តែមន្ត្រីបានចាប់ផ្ដើមរងការរិះគន់ចំពោះគោលដៅរិះគន់លើវេទិកានេះលោកហុយងុកឈិនដែលជាអ្នកសរសេរប្លុកដ៏មានឥទ្ធិពលបំផុតម្នាក់របស់វៀតណាមដែលបានផ្ដោតទៅលើលទ្ធិប្រជាធិបតេយ្យនិងបញ្ហាសិទ្ធិមនុស្សបាននិយាយថា Facebook បានធ្វើបាបសកម្មជនដោយបានលុបបំបាត់ការបញ្ចេញមតិដោយសេរីនិងប្រែក្លាយខ្លួនទៅជាឧបករណ៍ប្រព័ន្ធផ្សព្វផ្សាយសម្រាប់បកកុម្មុយនីវៀតណាមមែនតើទៅ Facebook បានលើកឡើងរួចមកហើយកាលពីឆ្នាំមុនថាខ្លួនកំពុងតែបិទមាតិកាណាដែលចាត់ទុកថាខុសច្បាប់ដោយអាជ្ញាធរប៉ុន្តែកាសែត Washington Post បានរាយការណ៍ថាលោក Zuckerberg ផ្ទាល់បានធ្វើការសម្រេចចិត្តដើម្បីយល់ព្រមតាមការទាមទាររបស់ទីក្រុងហាណូយជាជាងការប្រថុយនឹងការធ្លាក់ចេញពីបណ្ដាញនៅក្នុងទីផ្សារអាស៊ីដ៏ធំបំផុតមួយនៅពេលសួរដោយ AFP អំពីរបាយការណ៍នេះអ្នកនាំពាក្យរបស់ Facebook បានបដិសេធមិនធ្វើការអត្ថាធិប្បាយនោះទេទោះជាយ៉ាងណាក៏ដោយពួកគេបាននិយាយថាប្រព័ន្ធផ្សព្វផ្សាយសង្គមយក្សបានរឹតបន្តឹងខ្លឹមសារមួយចំនួននៅក្នុងប្រទេសវៀតណាមដើម្បីជួយធានាថាសេវាកម្មរបស់យើងនៅតែមានសម្រាប់មនុស្សរាប់លាននាក់ដែលពឹងផ្អែកទៅលើពួកគេជារៀងរាល់ថ្ងៃគួរបញ្ជាក់ផងដែរថាមានមនុស្សជាង53លានអ្នកប្រើប្រាស់ Facebook នៅក្នុងប្រទេសវៀតណាមដែលស្មើនឹងជាងពាក់កណ្ដាលនៃចំនួនប្រជាជនរបស់ប្រទេសនេះសកម្មជនលោកឈិនបាននិយាយថាគណនីរបស់លោកត្រូវបានបិទ2ដងនៅក្នុងមួយខែជុំវិញការបំពានស្តង់ដារសហគមន៍ប៉ុន្តែលោកមិនត្រូវបានប្រាប់ថាការបង្ហោះណាមួយមានកំហុសនោះទេលោកបន្ថែមទៀតថាការបង្ហោះចំនួន2ដែលរិះគន់ការឆ្លើយតបទៅនឹងការរាតត្បាតនៃជំងឺ COVID-19 របស់រដ្ឋាភិបាលក៏ត្រូវបានដាក់កម្រិតទៅលើការមើលផងដែរជាមួយគ្នានេះលោកឃ្វៀនថាញ់កាញ់ដែលជាតន្ត្រីករដ៏លេចធ្លោម្នាក់និងជាសកម្មជនដែលតែងតែរិះគន់រដ្ឋាភិបាលបានប្រាប់ AFP ថាជនជាតិវៀតណាមជាច្រើនខកចិត្តដែលឃើញ Facebook ជ្រើសរើសប្រាក់ចំណេញជាជាងតម្លៃនៃលទ្ធិប្រជាធិបតេយ្យនិងសេរីអ្នកធ្វើយុទ្ធនាការបានប្រើ Facebook ដើម្បីព្យាយាមផ្សព្វផ្សាយគំនិតលទ្ធិប្រជាធិបតេយ្យនិងបានរៀបចំបាតុកម្មតាមវេទិកាយក្សមួយនេះអ្នកប្រឆាំងជាច្រើនបានគិតថា Facebook ល្អសម្រាប់ការកំសាន្តតែប៉ុណ្ណោះការអត្ថាធិប្បាយរបស់សកម្មជនធ្វើឡើងបន្ទាប់ពីអង្គការលើកលែងទោសអន្តរជាតិបានព្រមាននៅក្នុងរបាយការណ៍មួយកាលពីចុងឆ្នាំមុនថា Facebook រួមជាមួយនឹង Google បានក្លាយទៅជាតំបន់គ្មានសិទ្ធិមនុស្សយ៉ាងឆាប់រហ័សនៅក្នុងប្រទេសវៀតណាមរបាយការណ៍បានឲ្យដឹងថាវៀតណាមជាប្រទេសធំជាងគេដែលអាចផ្ដល់ប្រាក់ចំណូលដល់ Facebook នៅតំបន់អាស៊ីអាគ្នេយ៍អាមេរិកនិងឥណ្ឌូនេស៊ីអំពាវនាវឲ្យមានវេទិកាជី20ថ្មីដើម្បីប្រឆាំងជំងឺរាតត្បាតនាពេលអនាគតសហរដ្ឋអាមេរិកនិងឥណ្ឌូនេស៊ីបានអំពាវនាវឲ្យចាប់ផ្តើមវេទិកាមួយដើម្បីរៀបចំសម្រាប់ជំងឺរាតត្បាតនាពេលអនាគតដោយជំរុញឲ្យសមាជិកនៃក្រុមប្រទេសសេដ្ឋកិច្ចឈានមុខគេចំនួន20ចាប់យកឱកាសមួយក្នុងខែនេះដើម្បីរៀបចំផែនការសម្រាប់ប្រព័ន្ធឆ្លើយតបអន្តរជាតិនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយនាថ្ងៃអង្គារទី26ខែតុលារដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិក
Amrit, lúc sẽ Janet Yellen, nâng rõ mặt trái hệ rãnh vật thốc ở Đông Nây Xí, lúc sẽ Sri Molayani, Indri Vati, Bani Dây Thái, về tất cả rõ mặt trái cho khắp hiếp bác, nâng hệ rãnh vật thốc nếp bệ kháng mốc, nâng ai cách bệnh trong công phố chi mập hấy, nơi tì cọng rũm, cứ chi áo ca nửa dỗ bái, đâm bách vật sự cầm mập hiếp, đâm bách ca biết trong người được tập bát bật tàu ạp, nâng nâng lịch khẩn mối, phía nhà tất cả giả xe vớt chi mập hấy, rõ mặt trái cửa xung hệ rãnh vật thốc tháng phí, bàn bàn thảm thái, về tất cả ní, nâng ảnh nhát ở rõ mặt trái cho khắp hiếp bác, nâng hệ rãnh vật thốc, xa hạ ca nâng xâm rõ xâm rũ, càng tài bà xa láng, lời cả cả phía, cả rộng khớn, cả trà rộng lếch bỏ đồ miến, nâng cả trái tóc, đã trái cá nâng chung người được tập bàn. Chấp bắp châm lông này liệt khách, cho thằng ngày chán tìm một phép rám khai tổ lá. Trái bàn phát xác cả phía thằng ngày ông kia, tìm một phép rám mũi khai tổ lá, đau này dù kết thánh ở rõ tà nà kìa. Rõ môn trái cửa xung hệ rành vật thốt tàng phí, bạn bình chạy tháng, dương tình ọc khí nếp bạn đọc sẵn đẹp tố, chứ muốn nâng cao chấm nái dàng tráng ở rõ bà mân ú, nâng xe tài kết, đại bọn đá một bình chung ngư rửa tạp bát, khám mênh phụng đoàn nì. Hào khả nạp bế đại dương cơ bông thơ, ai mênh vần nập hiếp khả nông cao bà dụ bà chăng, nâng cầu vị đập rằm bốn, dương cơ bà chăm mốc nâng cao bật tháng, nì mênh mênh chì chung ngư rửa tạp bát trong các nửa tì. Cô bình chạy tháng, chung ngư cầu vị đập rằm bốn, bán xâm lập mân ú, bà rằm chạch bì lên nét, nâng cho lông bì rơi xài xa bốn lên nét, nơi tư tiếng bị phập lốn, nì bà dương tạm tên nền ấy, ở rõ bác xa bà đồ miếng rồi tờ. Saharan Amrit nâng ở Đồ Đề Sĩ đã miễn tâm hôn bà chế chốn bà hạ khní bàn sát khăn trong năm bà tế đã rộng phọt bà bà khăn bà phót khăn đồng bà riêng riêng khuôn. Chứ mối khí này phụng đáy ông ca ai kê rít chì chẳng rung tên cả nạc kà mạc ca ai kê rít công rực kủa đăng nôm đại ạ tài tác ở rộng mạng trí cổ xúc rộng tàn ạ kia Saharan Amrit lúc lò rèn xa mơ ạ kê nè dụ ông ca bình đề chế cám bị phập lốt lúc sẽ gạo xí ở khôn chỗ ai bì lá nâng tê sở mạng trí sang hạ bà rí lúc thanh mát xa mô gà rạ nám có bán ông biêu bình yếu ai miễn cả bằng cán về tế cá bạp nì Secret thành ca rúm bạn bình chạy thái chung ngư rịt tập bán bằng lời trọ đáng bí cát khá khát ra bóp bằng đạp rổ tế nên ca xâm rạp xâm rũ ổn trả chết nâng mình cầm rớn đối chân nét dùn là ca xa có xâm rạp ca xong kết mớ ca ca phía nên ca trả rộng lấy bó đồng mình sẽ ra xâm khánh đang bấy cầm trấu đỏ ca nghĩa ra bóp ổn ca xa có phép bị phập lộn. Lúc này nhanh chi tìm mệt rấy, viết chú SBM 17.75 MHz trên phần phính là bây phụng rì vi xa là phim này cạp sắp xái cổ rộn đoàn đọc tù tiếng tì bỏ tì. Sát thà ni viết chú có ban bằng thêm là cạp xái bằng tòa tòa nông phê đầy mũi tất cản sát thà ni ta mà đạc hay đếm miên đôi chì. FM 95.5 MHz khẹt bạc đồng bóng, FM 95.25 MHz khẹt bông khmùm, FM 92.25 MHz khẹt cầm phung thống, FM 96.25 MHz khẹt cầm phổn, FM 88.5 MHz khẹt xìm riếp, nâng FM 12.5 MHz khẹt bệnh xây hà nụ. Lúc này nhanh phí mình đã sử dụng bằng tay bằng nốt, lúc này có ai bằng sử dụng việc sử dụng bằng dương. Nên lựa app SBM New bàn phòng đáy để còn tại chỗ tất cả App Store và Play Store. Đại vì phía SBM New rồi download cho cả sử dụng. SBM New có bạn đã đồng nai ca nơi cam vị thi tù được sập thông mây nước cứ app SBM New. Đại đồng nai ca tiền phần phần Android nâng iOS đã miên miên tất cả chỉ trả lời sản phố bài đôi chìa chúng đã đừng. Sau cập hiệp và chạy cả vị trí, áp bây chúng nửa sạc sản á, nâng cam vị thi xâm rạp dù về vầy, phần tiền cam vị thi cầm sản chỉ trăm tiền. Sát thà ni vị trí, SBM 17.75 MHz, hồ đồng miến, hồn rúm, nâng cầm sản. សាជីវិតសៀវភៅអប់រំលើកទឹកចិត្តប្រមូលផ្ដុំដោយរឿងនៃអត្តបទខ្លីៗដែលបង្កប់អត្តន័យក៏ដូចជាគោលគំនិតអប់រំជាស្នាដៃរបស់យុវតីសេងហ្គេកលីវ័យត្រឹម20ឆ្នាំកំពុងមានសន្ទុះគាំទ្រខ្លាំងពីបណ្ដាមិត្តអ្នកអានដើម្បីឲ្យកាន់តែលំអិតពីស្នាដៃក៏ដូចជាអ្នកនិពន្ធរូបនេះផ្ទាល់កម្មវិធី Point of View សូមនាំអារម្មណ៍លោកអ្នកនាងចូលបាត់សម្ភារខ្លីរបស់នាងខ្ញុំម៉ាលីសនិងម្ចាស់ស្នាដៃរូបនេះទាំងអស់គ្នាជំរាបសួរបងកេកលីរីករាយស្វាគមន៍ក្នុងការផ្ដល់កិត្តិយសក្នុងកម្មវិធី Point of View ចាសជាបឋមនេះសូមបងជួយរៀបរាប់ត្រួសត្រាសពីប្រវត្តិសង្ខេបនៃការសិក្សានិងការងារចាសសួស្ដីអូននឹងឲ្យអូនតកតងអំពីប្រវត្តិនៃការសិក្សានិងការងារនិយាយទៅពីក្មេងមកបងរៀននៅស្រុកកំណើតទេរហូតដល់ថ្នាក់ទី6បានបងផ្លាស់មករៀននៅភ្នំពេញពេលដែលចប់បាក់ឌុបភ្លាមបងក៏ទៅធ្វើការងារជាជំនួយការផ្នែកគណនេយ្យហើយពេលយប់ឡើងក៏បងរៀនជំនាញគណនេយ្យនៅសាកលវិទ្យាល័យដែរអញ្ចឹងរយៈពេលមួយឆ្នាំដែលបងធ្វើការងារហ្នឹងហើយរៀនជំនាញគណនេយ្យហ្នឹងគឺមានអារម្មណ៍ថាអត់ចូលចិត្តមុខវិជ្ជាមួយហ្នឹងអត់ចង់ធ្វើការខាងផ្នែកហ្នឹងឯងអញ្ចឹងទីបំផុតបងក៏សម្រេចចិត្តថាឈប់ពីការងារហើយក៏ត្រឡប់ពីសាលាដូចគ្នាដោយសារតែយើងអត់ស្រឡាញ់ជំនាញមួយហ្នឹង
hay mà giáng cả nắng cứ nước khmer khả năng mình tên hay ở đăng ở school khuôn này ngay to tại sao bạn ta còn ở đăng tha ở châu chất ca nghi bên này cái này này hay ở trong hiện chủ nhiên cái này này bạn ta xu tha chô bì xả lá chô bì ca nghi nắng trong từ thua ấy kê châu chất ấy kê trong hiện ấy kê có ở đăng này phụ ấy dương ở school khuôn này chết thật tài sản bông hiện đi hiện đâu tam kê tam nhẹ trung bình khuôn chứng mẹ làm ta thua tới ở từ tu ban là tập hòa lọ vừa tới bà là chơi được gọi chứng kết tha khuôn ấy on khuôn ấy ở ấp bạc cay khuôn ấy on miếng mặt đẹp được gọi chứng nó bé đến cứ chập bạn nào ở sòng khum không chịu vật được gọi ai gì bạn tha ở dương bạn tật chết hồi mưa tới nẹt đợt tới kê chân chỉ là tập hòa cái chụp chơi cái ấy bạn tay khuôn ấy đôi chỉ ọt đơn tha thử đa tình nà sò hay cậu ọt đơn tha thử tình vậy bị bành hà nắng phẹp nhạt nà đây chào con trăn khơi thác cày bằng chập thân ạ bạn đốt bóng chụp rừng rào chỉ vật chỉ trăn cho ta cầm lắng cho là co với đa chung đôi nhảy bóng sợi khay chỉ nẹn đi bốn ta bóng đi bốn ban phần màn sna đai hái hai miền ca quan tro cầm rạch nạ đai nâng ta miền ôp sạ với khác một nâng cày trên sai sna đai chân bắt to bình nhôm ở achlon katsana ca thằng ở nâng bàn là hồ đôi nhôm squat luôn ai thanh chi nẹn na nhôm phơi ca nghe đại nhôm sờ lạnh châu chật với ca nghĩa đại chia tiêu của son và nhóm hai vi cọc đó chỉ bị giàu sầm mệt nhẹ đợt tây chẳng nhóm tròn chạy cùng lệ cần lưu đôi cò rương càng lai đôi cò bắt bị so càng lai đại nhóm ban chlon cắt nhẹ pe bay bốn năm lắm chạy cùng lệ từ căn nhẹ xe nhịp buổi nhóm chưa tha dù bởi vậy đại co tơ tại chọc ti đọc pi mà chuẩn đoán cứ quạt bà hai chỉ chua bật tép bà nhà sẽ điện nhóm đôi kia nhưng cái thà bà sinh chỉ quạt ban an sập hơi nâng quạt ban an ăn tập bọn nam môi đại việt pa thử sai thiếu một quạt tôi có thử chỉ mỗi bài hà đại quạt cũng tại chú vi a chui đo sai quạt ban mà phần này đại vậy thứ thoáng chuẩn định nâng cái chỉ hạt phật môi đại nhôm trang sẽ xây sập hơi nhôm trang chai đồng lệ chỉ bỏ bị sao tôi có rương ra tiền lai đại nhôm ban long cắt cần lưu lo lo mà chỉ nuốt đại nhôm ban ăn được water từ tua ban là tập hot nhưng chọn chai đồng lệ bà to từ căn phụ cột vì phụ ấy nhưng kết thao viên bà hai chị ác chui đọc xa rai bánh hà bọc cột bàn mà phần này được còn mà chậm này tốt nà mùi nhưng mà đó là lớn sắp hơi đại nhóm tranh sái miên bì của bà cứ sắp hơi con sơ chỉ vượt tì muối nâng sắp hơi con sơ chỉ vượt tì bì ốc vật xạ môn nâng cao bê tranh sản đại đây sẽ mẹp nhóm nhưng kết thao nhóm chỗ ốc xạ chớ được bê đà tranh sắp hơi con sơ chỉ vượt tì mùi xa tả nâng đi cái chiếc sản đại đầm bồn của nhóm chẳng bê nâng cứ dương ở toàn miên nẻ quan trô ở toàn miên nâng nà sko lê hay dương có tớp tại tranh sắp hơi đầm bồn tiện chẳng cứ thử hiến sô thử chua bánh ha chờn mình tên ổng bì ca hiệp trong sắp hơi ca bọc bông sắp hơi ca thua tiếp xa bánh ha xinh xinh mà chuẩn luôn tiệc chẳng bộ bà bê chắp đàn từ bồ mình tệch bình tế nó bê đà chênh sắp hơi ban mạng khai thứ chắp đàn từ tua ban ca con trô bì mất nẻ an chắp đàn miên nẻ score lấy thứ hiện miên phiếp nghi sưu mình tệch là hồ đà chênh sắp hơi cũng sao chỉ vượt tí bí cứ đôi chì ọt miên ôp xa ấy tệ tại sao tại dương miên nẻ con thổ miên nẻ score lấy hả anh chẳng cứ bụ quạt rung trăm an xa đây bỏ dương tôi ông pi chồng nói sầm khăn đại dương trong bằng hai nơi không sờ con sao chỉ vượt từ căn mật nè an nưng cứ đôi nhung ban lật lang hàng lớn chẳng thay dương trong trai đùng lẽ chịu mập bị sao chỉ vượt rương ra lo lo tiền lại được cò vậy đại dương ban chlon cắt còn lơ lo lo bị thi xa môi chồng nuốt từ căn phụ quát đầm bấy đọt sai bảy hà không chỉ vượt buồn nơi bị chạm ngay bỏ quạt bởi vậy tới nơi sờ là riêng cứ cọt mỏng riêng dương ông pi chồng này chồng nía nhưng bị chia chi vẹo môi cho ba lọ u thì họ thay hiện phần này sầm nòng hiện phần này bẹt hiện phần này chợ bắp hiện phần này tiệp xa rồi có một chùm nến xem xem tiệc bàn tay xem đẹp nhôm nhôm trong cho rôm chia chùm này mùi chuôi bộ cốt ông pi hưởng phơi chất ca xoay vô bị khuôn ai gần lưới khăn ông ca đọc sài bánh hà ca vô chân nhạc phiếp chân xoay vô bị phơi chất bọc khuôn ai thương mệnh nằm bài dương miên phiếp xung hợp khăn ông chỉ vượt ca lợi tật chất khuôn ai ca xoay vô bì khu cơ ba bà dương thật tác khu cơ ba thơ ca bạp na thơ mất đầm bây ở đọc sài chùm bùi à rõm sọp, à rõm khăn, à rõm chân này đây vậy tức cứ tẹt tôn ông bì khuôn ai nhằm bì hưởng chỉ vật à nắng nhâm trang cho tơ bóng pinh thoảng chùm này nắng ta ai bụi quạt
Chúng nó không sắp hơi con sâu chí vật nó cứ dương bán chai kia trên chìa bàm bì phần này tuổi tuổi. Đã phần này thì mỗi nhảy ẩm bì rương cầm lãng chật. Chúng nó không nâng mịn ở tập bò chí chả đã thật xê đã án hói ai lực tập chật dường. Và tổng mốt cho đó phần này thì bì cứ dương nhảy ẩm bì rương khuôn ai mà đòn. Cứ mịn ở tập bò chí chả đã thật xê áo dương sắc xa xa anh chôn áo xôn khuôn ai. Hay cho đó phần này thì bấy cứ nhảy ẩm bì rương nhẹ đặt tay. Thứ mấy có mọi khăn kê, có mọi trần hành kê. Nhẹ đặt tay kê mà dây mà lo đã dương dương cua thu mình. Chẳng viên miên bị thi xa cả lưu tích tích tui tui mà chuyển luôn. Hay cho đọc hôm nay thì buôn cứ dương dây ổng bí phép chúc chay. Thứ mấy nằm bây vô chân nè phép chơi, vô chân nè cao phần dịa bê. Rồi có cao cầm nót cố đau khăn ông chỉ vật xem xem. Cứ viên miên áp tập bót tui tui nơi khăn ông nâng. Cho đọc hôm nay thì buồn thì phèm ta cứ miên dạy ẩm bì hướng cái đây xả lãnh xảy cái đây xót hướng xem xem vậy ta cứ việc phép bọn từ nâng chỉ vượt bỏ dường đại nhân kết tha chung cá nâng xả lá và hai chị ọt ban và riêng bì cả lãi năng rư có miên nai và tay miên tích tuổi đã xa tay đội dương màn dạy bì kháng lơ chẳng tha xả lá có bắt đầu lơ chồng này chồng nghe bì chia chỉ vẹ chẳng thoáng chẳng nói nâng cứ nhóm cho đuôn dây chồng này mùi chuối phụ cốt bóng bình thông cho nó nâng tệ tâu hôm bì hướng chí vết hướng phá lợi chất ca sốc luôn ai cần lỡ đọc sài bảnh ha vì thi xa nông ca cầm nọt cổ đào nhị tức cưng miên cho nó tu tu xem xem chờn khả năng mềm tết nó không sắp hơi cùng sau chí vết nâng hay nhôm tờ xe via trên bì mọt bì sao đại nhôm ban cho lo cát cần lỡ đại nhôm ban ăn được vót tư cò nhôm sắc xa tờ lơ phần này chật vị chi miên ca bì sao nên nô anh chẳng cư nhôm chia diêm số xe về trên màu là bởi bộ quạt vô thà chặt bỏ quạt vì thưa cả mạch khu có ba bỏ quạt vì cực mạch hẹn đây bản dương khăn hẹn đây bản dương chân hẹn đây bản dương cho chân vì dịp bề nhảy đấy cứ vì miên hướng chớ miên áp tập bọt chớ nước khăn ông sắp hơi nặng ta về đại trên xa đáy cứ nhông từ tụ bàn xa vì mật nẻ an chỉ trả lại quạt chát mà khăn ông phê được có quạt khẩm mần nơi khăn ông phê có ta sắp hơi nâng bàn phá bà đô ca cực bỏ quạt sắp hơi nâng bàn phá bà đô chỉ vượt bỏ quạt đôi có miền nẻ khá than sắp hơi nâng chui thôi quạt cọc cho bì chìm ngữ bạ thật chặt bàn chui quạt khá tức chìm nếm nẻ đàn miền cầm lãng chất to su chú mùi chỉ vượt lãng vinh đôi có miền nẻ khá có ta sắp hơi nâng bàn chui cài bà rai tùm lộp mần lo bỏ quạt bìm được miền nẻ đài chơi quạt tức chì chắc bạn đang cất không bằng bài riêng cho chất ca an, sản lãnh ca an vinh. Mình nhảy tới cư nhông từ tụ bàn xa lo lo chỉ tràn bì mật nẻ an và tỏ bì quạt bàn an sắp hơn nâng hơi hay gồm miền mật nẻ an chỉ tràn quạt rung trăm an xa đáy thầm mây vào nhông và tỏ tiệc. Chẳng nơi khai cả nhà nâng cư ở nhóm đường trên sắp hơn không sao chỉ vật tị bày mùi tiệc. អរគុណច្រើនឃើញថាកបកបាយមែនតើឆ្លើយតបនឹងសំណួរដែលមហាជនចង់ដឹងចំពោះសំណួរចុងក្រោយនេះគឺដោយដែលបងបានរៀបរាប់ហើយថាបងធ្លាប់ជាមនុស្សម្នាក់ដែលមិនសូវនិយាយស្ដីបាក់ទឹកចិត្តនឹងគ្មានក្តីសង្ឃឹមដូច្នេះតើបងមានកលលឺអ្វីក្នុងការងើបឈរជាថ្មីរហូតក្លាយជាអ្នកនិពន្ធនិងជាអ្នកចែករំលែកសារលើកទឹកចិត្តលើបណ្ដាញសង្គមដែលមានឥទ្ធិពលមួយរូបដើម្បីអាចឈរឡើងវិញសារជាថ្មីបានហឹងទីមួយគឺគុំរបៀបថាពេលដែ
chung nuôi tôi hồ nâng nà mà nét đại quát sắc đập bị bánh hà bỏ dương nâng nà mà nét đại quát lược thật chất dương rồi có phía dương nơi các bài mà nó đại quát kết với chứng miễn mà nó đại lược thật chất dương ở bàn trời vì vụ ấy bà sân chỉ dương bà thật chất dương lên miên phiếp chư chạy lên miên cái đây dần khâm không chỉ vất hay dương nơi ta sẵn ngóm sẵn nghiêm ta mà nè ai lẹ luôn tại nơi không có tốt tiếc à nâng vì ọt chui đọc xa rai ấy bà nè bà ta vì căn tại thua ở dương nữa stress hợp tạc lăng và bà chất hợp tạc lăng thiệt bà ta dương cua ta chênh tại khẳng khéo được có dương kết mớ tha ta miên là nà mà nè đã có ai chắc đọc bị bánh hà bỏ dương mất hẹo bỏ dương được có krong kru xa được có nà nà có đòi đã có dôl bị dương dương cua ta tạc hổ có dây bị bánh hà bỏ dương hẹp quát hay nơi có ai mà đâu đại kê kết với chân miên mà đâu đại quát lực tạc chất dương ở bàn tràn ảnh nóng có chui nhông bàn trờn được chân nìa chúng ta mà chăm miên chờ nè miên tầm mình nè để cột sẽ đập dương cột chưa chạy lơ dương cột lơ tập chất dương có ai chui ở dương chui lon cắt thành là ca đòn lủng bạn đang bàn đây hay mỗi bên tiếc cứ ca an sập hơi gì tới sập hơi chui phơi chất bao nhung bàn chờ khăn mình tên hay vì có chui cai prai nhung pin đầm nè đây ở sân chơi gì sẽ đấy tới chuyện miên cùng nịch không ca gì không ca thưa với tôi được có ca sẽ sập hơi chuyện nào hay biết có chui đọt sài bánh hà khăn ông chỉ vượt bao nhiêu mà nó phần này thông được kia
hay mùi bên thiết cư ca chậm nái bê nơi chậm mùi khuôn anh đồng bây dương squat khuôn anh sống kết mơ khuôn anh thả ta dương bạc cái ấy dương châu chất ấy dương miên cô đai khuôn chỉ vật ấy kể nhưng chăm bàn tay nơi bê để nhôm bạ tập chất nâng cư để xa tập bê nâng nhôm ọt miên cô đai khuôn chỉ vật ấy dương ọt squat khuôn anh ta chê nẹ nà chẳng ọt đăng tha khổ bị kê mà một ngày nâng cư đảm bây ấy cô bàn tay nơi bê để dương chắc bạc đào squat khuôn anh dương miên cô đai khuôn chỉ vật bên nâng cư dương khổ bị kê mà dương miên cầm lãng chất dương đăng tha ngày nâng dương thật phơ hưởng ấy đảm bây ấy kê chúng ca miên cô đau khi nông chỉ vớt ca squat khuôn ấy nâng cư chỉ rương đai sống khăn khả năng mình tên anh nâng có chui ở dương thu sắp bói bàn trả lời đây hai môi bình tiết cư chậm nái bê nơi các bài mà nông đại quát kết với chìm miền mà nông đại lực tất chất dương mà nông đại bắt đo cầm lắng chất đo dương mà nông đại quát vô bị dương hay quát gồm trò dương hai hướng tí bí cư ca an sự phờ phía dìm a này bàn trả ơn a này bàn rõ thương ngay ạ bì bọt mà tập hiếp khuôn anh chia bà chăm hay hướng thị bấy nâng cư ca chậm nái bê nâu cho mùi khuôn anh đang bây ở school khuôn anh đăng bì cô đau chỉ vượt bọc khuôn anh ở bàn căn tài lươn rất tài bọt xa ở con trang bóng sợi kịch lý đại bàn chậm nái bê vì lìa đồng miền đồng lấy khi nông ca chạy đồng lệch bì bà vọt nâng sản đầy xong ở con lục nẹ niêng đại bàn chậm nái bê sạp nâng tù sản à xong bóng bóng từ bàn nâng sọc hiệp lõ, xâm nàng lõ, nâng miên sọc sọ vạt tập hiếp, chỉ bí xếch cư chìa phọt bì cho người COVID đập ràm buồn. Complex and award vì thiên đà ca bày công bày ca viết thằng ọc nìa. Lúc nẹ bà hai chìa thọ bàn đăng hai thá, rô khát chìa bàn tìa cầm tôi gặp bớ, ách bà chìa à há, áo sốt, cường xâm án, nâng phê sự chạy chị đàm. Viết bà đo con bà giáo chị tráo xâm rạp sọc hợp hiệp. Thằng ai đi nè chông đang chạy rùm lệch nơi con bà giáo xâm khăn ở đó bác bà tì cần tùy gặp bờ. Muối, bấm bắt ạ cà rạ hàm bùa. Tất bà tì cần tùy gặp bờ miền trong này chùi gạt bần thói ạ cà rạ hàm bùa lơ cọng một nút đai miền trong ngữ bù viên. Các tổ tư tiên tất bần tì cần tùy gặp bờ ai chùi gạt bần thói ạ cà rạ hàm bùa bàn giang chạp rõ hát. Nhi bà dông tam ca sạc xa sài chí riêu rồi bỏ nhẹ vị trí xác ở rộng. Pí, xâm rút đào ca bần tổ bòng. Trong bùa nhẹ đai miền bành hà tệ tôn nâng bà bòn rùm lì ạ hà, tất bà tì cần tùy gặp bờ, miền con bà giáo chi áo sốt chùi xâm rút ạ cà rạ khó bà rạc đấy, đa cao pí bà bòn rùm lì ạ hà tiền nị bàn. Bấy, liêng chiệt bốl khăn nông riêng cài. Con bà giáo đo xâm khán rồi bà tì cần tùy gặp bờ, cư liêng chiệt bồl. Chiệt ấn thơ rồi bà tì chi áo vốt đo xâm khán. Chuối nòm dược xà rạc thiệt à há, đã xe xa khăn nông khuôn, rồi xà rạc thiệt bốt nơi khăn nông phù viên trên bì riêng cài. 4. Chuối chùm rối đào đầm nà ca này sạch đồng. Bà tiê cân tôi gặp bớ chìa bà phết áo sốt bà rán muối, đào protein tròn, chuối trô trông đào sạch đồng chùm phù nẹ hạt bàn. Protein khăn nông bà tiê cân tôi gặp bớ, nâng chuối chùm rối đào phép rung nhồi khăn nông riêng cài, nâng chuối bằng can bà bọn đột bằng plan khăn nông riêng cài can tay tròn. Bắt đầu là tập hợp là ớt đào ca xâm rộ tùm ngôn. 5. Bắn thoi axit trà lăng lờ. Tức bà tiê cần tôi gặp bớ chùi bắn thoi ác rạc đào gà hò gà hai khăn nông trúng bà tài axit. Hai bà tiê bà phê ní chùi cắt bắn thoi axit lờ nực khăn nông gặp bè. Đôi chân này trong bộ nẹ cắt ác rạc bà phê ní ai xa là bông bì xa phê xa chạc bà tiê cần tôi gặp bớ đâm bay cắt bắn thoi chùm đua ca bà bà áo xôn. Các bạn hãy đăng ký kênh để ủng hộ kênh của chúng mình. Cắt bắn thoi hà nịp hay rồi liệt anh chàng thông minh. Cắt bắn thoi rồi liệt xem xếp nông riêng cái. Cắt bắn thoi chết khăn khăn nông bệ đốn. Chuối chùm rừng đo đâm nà cá này sạch đống. Nâng chuối xâm rọ tổng ngôn. Bạn luôn nâng bình mình đã sạp chế tìm mệt trời. Cảm vị thị phô đề miên bê rì trời. Đã miên rì dạp bê mùi móng có bàn mà đo tìm bình chọp. Ở khuôn nữ phía cơ đầy phía bà luôn nâng đã tăng tới quảm trô nâng cảm vị thị rô bọc vịt chụ dường. Luôn nâng bình mình đã sạp. Mình tại phần nốt luôn nâng có ai sạp cạp sai rô bọc vịt chụ SBM 15 pi. Cho chết sạp ràm MHz rì thân hít nông bình rô bọc dường sai lần នៅកម្មវិធីទូរស័ព្ទថ្មីគឺ App SBMU ដោយដំណើរការទាំងប្រព័ន្ធ Android និង iOS ហើយមាននូវមេតិការសម្បូរបែបចម្រុះដូចជាចំណេះដឹងសុខភាពបច្ចេកវិទ្យាអភិជំនឿសាសនានិងកម្មវិធីសម្រាប់យុវវ័យព្រមទាំងកម្មវិធីកំសាន្តជាច្រើនទៀត With you SBM 107.75 ជាចុងក្រោយនេះខ្ញុំបាទម៉ែនខេមរិនរួមនឹងសហការីសូមជូនពរលោកអ្នកនាងជួបតែសេចក្តីសុខនិងសុភមង្គលមានគ្រប់ក្រុមគ្រួសារសូមអរគុណ
thiên ní nó mà chung đòi. Wycam chỉ cầm hôn bà đòi nơi xe và internet chiến một kế nơi Campuchia. Harbourproperty.com tiếp xa cho nạ trọp online nó một kế nơi Campuchia. Top 1. Bên rộng ơi miên còn phía khu bố lòng đập thân ạ lệnh mối bì xa hạ rộn ảm rịch. Channel Telegram phần cá rồi bỏ SBM News. Bà đòi bộ đồng miên khlâm khlâm, nghị án, mình rộng khát ả rộng. Subscribe channel rồi bỏ dừng ảy lên nhỉ.